ពីនឹងបន្តិចទៀតតើបាលីលេខ2បាត់អានតាំងលេខ1នឹងអីមកចាទៅពោះអុកសិតមួយចាទៅពោះអុកសិតមួយបាលីគេថាសំដែងអង្គធម៌ក្នុងអកុសលសង្កហៈទាំង9ពួក1អសវោឃាចយោគាចោឧបាទានាទុវេវតាអដ្ឋនិវរណាសិយង2ឆលេវិសនុសយាហន្តិនេវៈសੰយោជនាមេតាកិលេសាទេសវតតោយ៉ាងអ្នកវធិបាបសੰកហោ1អសវៈយោគៈអសវៈអោធៈយោគៈគន្ធៈទាំងនេះកាលបើពោដល់អង្គធម៌បរមត្ថហើយពួកនេះមួយនេះមួយមាន3ឧបាទានៈមានអង្គធម៌បរមត្ថ2និវេរណៈមានអង្គធម៌បរមត្ថ8 2អនុសយៈមានអង្គធម៌បរមត្ថ6សង្យោជនៈមានអង្គធម៌បរមត្ថ9កិលេសាមានអង្គធម៌បរមត្ថ10អ្នកសិក្សាក៏បីជ្រាបការសម្ដែងអកុសលសង្កហៈមាន9ពួកដោយប្រការយ៉ាងនេះសូមអរប្រគុណទានបានសាធុសាធុនៅក្នុងនេះយើងឃើញថាការសរុបអង្គធបរមត្ថនៅក្នុងអកុសលសង្កហៈគឺយើងសរុបដោយបានលើកក្រៅពីម្សិលមិញគឺសរុបបានថាអាសវៈមានអង្គធបរមត្ថ3អោខៈក៏មានអង្គធអបរមត្ថ3យោគៈក៏មានអង្គធបរមត្ថ3ហើយនិកន្ធៈក៏មានអង្គធបរមត្ថក៏3ហើយក៏លោកលើកដល់ឧបាទានឧបាទានក៏មានអង្គធបរមត្ថ2ហើយនឹងនិវរណៈមានអង្គធបរមត្ថនោះក៏បានលើកឡើងថាអត្ថនិវរណាសិយងគឺមានអង្គធបរមត្ថចំនួន8ដោយយើងក៏បានរាប់មកឃើញថានៅក្នុងនិវរណៈនេះដោយថេនមត្ថនិវរណៈគឺមានអង្គធបរមត្ថ2គឺមានថេនចេតសិក1ហើយនិងមត្ថចេតសិក1ដែលមានសភាពជានិវរណៈហើយនឹងឧទ្ធចកុកចៈនិវរណៈក៏មានអង្គធបរមត្ថ2គឺឧទ្ធចចេតសិក1ហើយនឹងកុកចៈចេតសិក1ដូច្នេះនិវរណៈកាលពោលដោយអង្គធបរមត្ថក៏ឃើញថាមានចំនួន8មកដល់គាថាទី2នេះគឺព្រះអនុរុទ្ធាចារ្យបានសម្ដែងនៅអង្គធបរមត្ថរបស់អនុសយៈសញ្ញោជនៈកិលេសៈនៅក្នុងអនុសយៈយើងក៏បានសិក្សាមកឃើញថាអនុសយៈក៏បានបែងចែកចេញជា7ប្រការមានកាមរាគានុសយៈ
អង្គធបរមត្ថៈក៏បានដល់លោភៈភវរាគានុសយៈអង្គធបរមត្ថៈក៏បានដល់លោភៈអញ្ចឹងទី1និងទី2គឺបានដល់លោភៈចេតសិកចំណាយបដិខានុសយៈក៏បានដល់ទោសៈចេតសិកមេនានុសយៈក៏បានដល់មេនៈចេតសិកតដ្ឋានុសយៈបានដល់តដ្ឋិចេតសិកវិចិកិច្ឆានុសយៈបានដល់វិចិកិច្ឆាចេតសិកហើយអវិជ្ជានុសយៈបានដល់មោហចេតសិកដូច្នេះការពោលសរុបដោយអង្គធបរមត្ថៈនៅក្នុងអនុសយៈទៅលោកសម្ដែងថាអនុសយៈមានអង្គធបរមត្ថៈ6គឺដោយមានលោភៈ1មានទោសៈ1 2មានអ្នក1 3តថេ1 4វិចិកិច្ឆា1 5និងមោហៈ1 6នៅក្នុងសភាពរបស់លោភៈដែលជាអនុសយៈនេះគឺក្នុងខណៈដែលមានសភាពដែលប្រព្រឹត្តទៅនៅក្នុងខណៈដែលមិនតានបានប្រកបជាមួយនឹងចិត្តវិញ្ញាណចិត្តដែលប្រព្រឹត្តទៅនៅក្នុងអារម្មណ៍ប៉ុន្តែដោយអំណាចនៃការកំណត់សភាពរបស់ពុគ្គលទាំងឡាយនេះរបស់ពុអកុសលទាំងឡាយនេះដោយអំណាចនៃការចែកចែងជា3ចែកជាវិតកមៈអនុចែកចែងជាអនុសយៈចែកចែងជាវិតកមៈជាដើមដែលយើងបានចែករួចហើយដោយអំណាចនៃការប្រព្រឹត្តទៅនៅក្នុងកាល3ខណៈគឺខណៈនៃសភាពនៃការកើតឡើងដែលមានសភាពការប្រព្រឹត្តស្ដែងចេញមកខាងផ្លូវចិត្តដែលមានសភាពជាគ្រឿងពូនសំងំនៅក្នុងខណៈការប្រព្រឹត្តកន្លងនៅក្នុងខណៈដែលប្រព្រឹត្តទៅនៅក្នុងផ្លូវចិត្តទាំងនេះគឺឃើញថា3ដំណាក់កាលនេះសភាពនៃអនុសយៈគឺប្រព្រឹត្តទៅដោយឡែកផ្សេងអំពីសភាពរបស់ពុអកុសលទាំងឡាយដែលប្រព្រឹត្តស្ដែងចេញទៅតាមផ្លូវកាយឬក៏ផ្លូវវាចានៅក្នុងគណៈប្រព្រឹត្តកន្លងដែលជាសភាពវិតកមៈនោះគឺជារយៈកាលដែលប្រព្រឹត្តចេញមកដោយសភាពរបស់កាមរាគៈជាដើមដែលកើតឡើងហើយធ្វើឲ្យរាងកាយនិងវាចាជាដើមកម្រើកញ័រចេញមករហូតដល់មានការទំនាក់ទំនងប្រព្រឹត្តទៅនិយាយឬក៏ពោលពាក្យផ្សេងៗដោយអំណាចនៃកាមរាគៈជាដើមនោះសូម្បីអនុសយៈដតីដតីទៀតក៏ដូចគ្នាហើយនៅក្នុងខណៈដែលប្រព្រឹត្តទៅនៅក្នុងចំណាយខាងផ្លូវចិត្តគឺជារយៈកាលនៃការប្រព្រឹត្តទៅរបស់កាមរាគៈជាដើមនោះឯងកើតរួមជាមួយនឹងចិត្តវិញ្ញាណចិត្តហើយប្រព្រឹត្តទៅនៅក្នុងអារម្មណ៍ប៉ុណ្ណោះប៉ុន្តែនៅក្នុងខណៈដែលពុអកុសលទាំងឡាយមានលោភៈជាដើមដែលប្រព្រឹត្តទៅជារយៈកាលដែលជាអនុសយៈនោះគឺជាសភាពប្រព្រឹត្តទៅរបស់កាមរាគៈរបស់ទោសៈជាដើមដែលនៅមិនទាន់កើតរួមជាមួយនឹងចិត្តវិញ្ញាណចិត្តក៏ប៉ុន្តែមានសភាពប្រព្រឹត្តទៅជាប់ជាមួយនឹងក្រសែចិត្តដែលជានិស័យរបស់ខ្លួនដែលធ្លាប់មានតាំងតែអំពីខាងដើមមកហើយធ្វើឲ្យប្រព្រឹត្តទៅកើតឡើងនៅក្នុងចិត្តដែលធ្វើឲ្យអវិជ្ជនៈចិត្តកាត់នៅខ្សែភវង្គហើយប៉ុន្តែពេលខណៈដែលកាត់នៅខ្សែភវង្គមនសិការៈ
នោះឯងមិនប្រព្រឹត្តទៅដើម្បីកំណត់ដឹងក៏ធ្វើឲ្យកាមរាគៈជាដើមនោះឯងប្រកាសកើតឡើងបានដូច្នេះនៅក្នុងខណៈវេលានេះឯងគឺពុអកុសលទាំងឡាយមានសភាពជាអនុស្សយៈអញ្ចឹងកាមរាគៈនុស្សយៈបដិខ្យៈនុស្សយៈទវរាគៈនុស្សយៈរហូតមកដល់អវិជ្ជានុស្សយៈជាដើមទាំងអស់នេះកាលដែលយើងពោលដោយអង្គធរបរមត្ថក៏បានដល់លោភៈបានដល់ទោសៈបានដល់ទិដ្ឋិបានដល់មានៈបានដល់វិចិកិច្ឆាជាដើមលោកឲ្យឈ្មោះថាអនុសយៈពីព្រោះក្នុងខណៈដែលលោភៈទោសៈមានអ្នកតិដ្ឋិវិចិកិច្ឆានិងមោហៈនោះមានសភាពប្រព្រឹត្តទៅជាប់ជាមួយនឹងអារម្មណ៍នៅក្នុងខណៈណាដែលមិនទាន់ប្រព្រឹត្តទៅជាមួយនឹងជាវនៈចិត្តអញ្ចឹងធទាំងនេះមានឈ្មោះថាអនុសយៈពីព្រោះតែសភាពរបស់ធទាំងឡាយនេះទោះបីមិនទាន់កើតឡើងជាមួយនឹងជាវនៈចិត្តក៏ដោយក៏ប៉ុន្តែក៏នៅមានសភាពជាបរមត្ថធដដែលព្រោះសភាពរបស់លោភៈសភាពរបស់ទោសៈសភាពរបស់មានៈសតិវិជ័យកិច្ឆាហើយនៅមោហៈទាំងនោះមានសភាពប្រព្រឹត្តទៅហើយមានការប្រែប្រួលមានសភាពទោះបីជាដេកត្រាំនៅក្នុងសណ្ដានរបស់សត្វមិនធ្វើឲ្យប្រព្រឹត្តទៅជាមួយនឹងជាវនៈចិត្តក្នុងអារម្មណ៍ក៏ដោយក៏ប៉ុន្តែសភាពរបស់ធទាំងនេះនៅតែមានសភាពប្រព្រឹត្តទៅបានដដែលទោះបីជានៅក្នុងខណៈដែលដេកត្រាំនៅក្នុងចិត្តមិនចាញ់ជាអាការៈធ្វើកិច្ចជាជាវនៈជាមួយនឹងអារម្មណ៍ដតៃដែលកំពុងប្រកាសនៅក្នុងវិថីក៏ដោយក៏នៅតែសភាពរបស់លោភៈទោសៈមានៈតដ្ឋិវិចិកិច្ឆាហើយនឹងមោហៈនេះមានសភាពប្រព្រឹត្តទៅជាអកុសលដដែលនៅក្នុងដីកាលោកបានពន្យល់ថាកាមរាគៈជាដើមនេះឯងដោយសភាពនៃការដេកសំងំនៅក្នុងសន្តានរបស់សត្វទោះបីមិនប្រព្រឹត្តទៅជាមួយជាវនៈក៏ដោយក៏កាមរាគៈអនុសយៈជាដើមនោះឈ្មោះថាអនុសយៈអនុសយៈទាំងឡាយនេះជាបរមត្ថៈព្រោះមានសភាពមិនប្រែប្រួលដោយពិតប្រកបទាំងមិនមែនជាកុសលឬក៏ទាំងមិនអព្យាកតៈព្រោះមានសភាពជាអកុសលយ៉ាងពិតប្រកបហើយមានសភាពបដិបកជាមួយនឹងកុសលនិងអព្យាកតៈផងដែរព្រោះមិនប្រកបដោយសភាពជាធរដែលកើតរួមបានជាមួយកុសលនិងជាអព្យាកតៈដោយចំពោះអញ្ចឹងធទាំងនេះគឺរមែងកើតឡើងនៅក្នុងកាលទាំង3បានហើយការប្រកបនៃពុធមានលោភៈមានទោសៈដែលមានសភាពជាអនុសយៈជាដើមនោះរមែងប្រព្រឹត្តទៅបាននៅក្នុងកាលទាំង3ដូច្នេះទោះបីជាលោភៈទោសៈមានអ្នកតិដ្ឋិវិជិកិច្ឆាហើយនឹងមោហៈនេះទោះបីជានៅក្នុងខណៈដែលមិនទាន់បានប្រព្រឹត្តទៅជាមួយនឹងជាវនៈចិត្តក៏ដោយក៏នៅតែ
មានសភាពឈ្មោះថាជាអកុសលធដដែលពីព្រោះសភាពរបស់ធនេះជាអកុសលហើយមានមកយ៉ាងពិតប្រាកដនៅក្នុងសភាពដោយខ្លួនជាបរមត្ថធមានសភាពមិនប្រែប្រួលដោយបញ្ញត្តិដល់តីអញ្ចឹងការប្រព្រឹត្តទៅរបស់លោភៈទោសៈមោហៈទាំងអស់នេះក៏រវេងប្រព្រឹត្តទៅបាននៅក្នុងកាលទាំង3អញ្ចឹងទើបលោកឯងនៅក្នុងសភាពនៃការប្រហាររបស់មគ្គទាំងឡាយដោយលោកបានលើកឡើងសម្ដែងថាមគ្គរមែងលះនៅកងនៃកិលេសដែលមានសភាពដូចជាអនាគតនៅក្នុងពាក្យនេះដោយព្រះដេចាចារ្យបានចង់បង្ហាញអំពីសភាពរបស់ពុធោមានលោភៈទោសៈមានអ្នកតដ្ឋិវិជ្ជកិច្ឆានិងមោហៈដែលមានសភាពជាអនុសយៈគឺដេកត្រាំនៅក្នុងសន្តានរបស់សត្វអកាលរយុនេះបង្ហាញឲ្យយើងឃើញថាធម៌ទាំងនេះរមែងត្រូវប្រហារដោយមគ្គទើបលោកលើកឡើងដល់ពាក្យរបស់ព្រះអធិកថាលោកសំដាយថាមគ្គោយេកិលេសេបច្ចហតិមគ្គរមែងលះនៅកិលេសទាំងឡាយណាតេអតីតាតិវាអនាគតាតិវាបច្ចុប្បន្នាតិវានិវត្តពីបណ្ឌិតមិនក្បីពលថាកិលេសទាំងឡាយនោះមិនគូនឹងពលថាជាអតីតអនាគតឬបច្ចុប្បន្ននៅក្នុងពាក្យដែលព្រះអធិកថាលោកសំដាយនេះលោកបង្ហាញឲ្យយើងឃើញថាមគ្គរមែងលះទាំងកុសលលះទាំងអកុសលនិងខន្ធទាំង5ដែលមានចិត្តគ្រប់គ្រងដោយមានកិលេសនោះឯងជាហេតុជាគោលនៃការលះពីព្រោះកិលេសទាំងឡាយជាសត្វត្រូវជាមួយនឹងមគ្គអញ្ចឹងពេលណាដែលមគ្គកើតឡើងក្នុងកិលេសទាំងឡាយណាដែលជាសត្រូវជាមួយនឹងមគ្គនោះក៏រមែងដល់នៅការលះទៅអញ្ចឹងពេលណាដែលមគ្គចិនខាងលើរហូតដល់អរហត្តមគ្គពេលដែលអរហត្តមគ្គកើតឡើងហើយកុសលនិងអកុសលដែលប្រព្រឹត្តទៅជាមួយនឹងខន្ធទាំង5ក៏រមែងនឹងត្រូវប្រហារត្រូវលះចោលទាំងអស់អញ្ចឹងអំណាចរបស់មគ្គដែលកើតឡើងទៅបានមានសភាពកាត់ផ្ដាច់នៅអនុសយៈទាំងឡាយនេះដែលប្រព្រឹត្តទៅនៅក្នុងសភាពដល់អត់ល្អន់ពូនសងំនៅក្នុងទីណាក៏មគ្គដែលកើតឡើងនោះអាចមើលឃើញទៅសឹកសត្រូវគឺកិលេសដែលជាសភាពរបស់អនុសយៈនេះបានអាចត្រានបានទេហ្មងចឹងចាលោកគ្រូបាទអញ្ចឹងនៅក្នុងទីនេះលោកបានលើកឡើងថាសភាពរបស់ធម៌ដែលប្រព្រឹត្តទៅនៅក្នុងភូមិទាំង3សូម្បីទាំងអស់ដែលត្រូវមគ្គលះចោលហើយគឺជាធម៌ដែលលោកសម្ដែងថាប្រព្រឹត្តទៅធម៌ទាំងឡាយនោះប្រព្រឹត្តទៅប្រកបដោយកាលទាំង3ហើយត្រូវលះដោយអំណាចនៃមគ្គព្រមទាំងធរដែលគូដល់នៅការលះរបស់មគ្គទាំងឡាយនោះពលរួមគឺសឹកសត្រូវរបស់មគ្គគឺកិលេសមិនត្រឹមតែកិលេសទាំងឡាយប៉ុណ្ណោះទេ
សូម្បីតែពុគ្គសលដតីដតីក៏ត្រូវវគ្គប្រហារទាំងអស់ដូច្នេះធរទាំងឡាយដែលប្រព្រឹត្តទៅនៅក្នុងភូមិទាំង3ទៅត្រូវប្រហារដោយវគ្គដូច្នេះបុគ្គលដែលបានដល់នៅភាពជាព្រះអរហន្តតខៃណាស្របក៏រមែងឈ្មោះថាជាបុគ្គលតែប្រព្រឹត្តទៅដោយសភាពមិនមានអកុសលមិនត្រឹមតែមិនមានអកុសលនោះទេសូម្បីតែពុគ្គសលចិត្តដតីទៀតក៏មិនអាចប្រព្រឹត្តទៅបានដូច្នេះទៅមានតែកិរិយាដែលប្រព្រឹត្តទៅតែប៉ុណ្ណោះអញ្ចឹងដែលយើងសិក្សានៅក្នុងប្រភេទរបស់ចិត្តឃើញថាកិរិយាចិត្តដែលជាមហាកិរិយាក្តីដែលជាមហកថាកិរិយាក្តីក៏រមែងប្រព្រឹត្តទៅបានចំណែកពុដតីទៀតដែលផ្សេងយ៉ាងពីនេះក៏រមែងប្រព្រឹត្តទៅមិនបានដូច្នេះយើងឃើញថាការដែលកើតឡើងរបស់មគ្គក៏រមែងប្រហារមិនត្រឹមតែប្រហារនៅអកុសលទេសូម្បីតែពុធរដតីទៀតក៏មគ្គអាចនឹងលះចោលរហូតដល់ពលសរុបថាលះខណ្ឌទាំង5ដែលប្រព្រឹត្តទៅជាប់នៅក្នុងកាលទាំង3មានបច្ចុប្បន្នអតីតអនាគតក៏ត្រូវមគ្គលះចោលទាំងអស់ណាអញ្ចឹងដូច្នេះទៅបានលោកលើកឡើងសម្ដែងដល់កិរិយាដែលធរជាសត្វសត្រូវដល់សញ្ញោជនៈអាចលះដល់អនុសយៈនិងដល់អនុសយៈនេះដែលអាចពូនសំងំសូម្បីតែនៅក្នុងឋានៈមិនកើតឡើងជាមួយនឹងជវនៈគឺនៅប្រព្រឹត្តទៅតាមខ្សែរបស់ភវាំងរហូតមកដល់អវជនៈក៏ដោយក៏នៅតែមគ្គអាចឃើញនៅពុសភាពរបស់អកុសលទាំងឡាយដែលមានសភាពជាអនុសយៈនេះបានអញ្ចឹងមានតែមគ្គប៉ុណ្ណោះដែលទៅអាចលះទៅអាចកាត់ផ្ដាច់នៅសភាពប្រព្រឹត្តទៅរបស់ពុអកុសលទាំងឡាយនេះជាសមុចឆេតមិនចាត់ថាការលះនោះជាអតីតមិនចាត់ថាការលះនោះជាអនាគតមិនចាត់ថាការលះនោះជាបច្ចុប្បន្នពីព្រោះកិលេសទាំងឡាយនោះដែលត្រូវមគ្គលះហើយអកុសលទាំងឡាយនោះដែលត្រូវមគ្គលះរួចហើយមិនឈ្មោះថាអតីតអនាគតបច្ចុប្បន្នពីព្រោះហេតុអីពីព្រោះធរទាំងឡាយនោះមានឈ្មោះថាអតីតអនាគតបច្ចុប្បន្នប្រព្រឹត្តទៅនៅក្នុងកាលទាំង3ក៏ដោយចុះក៏ប៉ុន្តែកិលេសដែលមគ្គទាំងឡាយនោះប្រហារហើយមិនអាចប្រព្រឹត្តទៅយ៉ាងនេះបានព្រោះហេតុអ្វីពីព្រោះថាកិលេសទាំងឡាយដែលត្រូវមគ្គប្រហារហើយអាចត្រឡប់មកកើតវិញទៀតបានទេអត់បានទេលោកគ្រូបាទអញ្ចឹងអត់បានអញ្ចឹងការប្រហាររបស់មគ្គទៅមិនចាត់នៅក្នុងអតីតអនាគតបច្ចុប្បន្នអត់អាចចាត់អញ្ចឹងបានអញ្ចឹងទៅបានលោកសំដែងការកើតឡើងរបស់អនុសយៈនេះឯងទាំងការកើតឡើងក្នុងខណៈជាបច្ចុប្បន្នអតីតអនាគតពោរូបគឺធរដែលប្រព្រឹត្តទៅនៅក្នុងភូមិទាំង3ព្រមទាំងខណ្ឌទាំង5ហ្នឹងគឺរមែងប្រព្រឹត្តទៅមិនរួចចាកកាលទាំង3នេះមានធរខ្លះដែលជាកាលវិមុតក៏មានដែរក៏ប៉ុន្តែនៅក្នុងទីនេះលោកចង់លើកឡើងថាធរទាំងឡាយនោះដែលប្រព្រឹត្តទៅទោះបីជានៅក្នុងខណៈធ្វើកិច្ចនៅក្នុងខណៈធ្វើកិច្ចមានធរខ្លះរួចចាកទ្វាធ្វើកិច្ចដែលយើងរៀនហើយធ្វើកិច្ចនៅខាងក្រៅទ្វាអីជាដើមទាំងអស់នេះក៏រមែងប្រព្រឹត្តទៅមិនឈ្មោះថារួចចាកកាលនៅក្នុងភូមិទាំង3នេះណា
មានកាមភូមិរូបភូមិអរូបភូមិខណ្ឌទាំង5នេះដែលយើងដកចេញមានតែនិព្វាននិងបញ្ញត្តិអញ្ចឹងមែនទេដែលយើងបានសិក្សារួចមកហើយនោះចា៎បាទមានតែនិព្វាននិងបញ្ញត្តិដែលដកចេញអំពីកាលទាំង3អញ្ចឹងធម៌ដែលប្រព្រឹត្តទៅនៅក្នុងកាលទាំង3នេះក៏រមែងត្រូវប្រហារដោយមគ្គនៅក្នុងគណៈណាហើយមគ្គដែលប្រហារនៅកិលេសទាំងឡាយនោះក្តីមគ្គដែលលះនៅកុសលទាំងឡាយនោះក្តីគឺមគ្គនោះមិនឈ្មោះថាអតីតអនាគតបច្ចុប្បន្ននៅក្នុងគណៈនៃការលះនោះទេពីព្រោះកិលេសទាំងឡាយដែលត្រូវមគ្គលះហើយកិលេសទាំងឡាយដែលត្រូវមគ្គប្រហារហើយមិនអាចត្រឡប់មកកើតវិញទៀតដូច្នេះការប្រហារនោះឯងទៅបញ្ចាត់ថាជាអតីតអនាគតបច្ចុប្បន្នដោយការកើតឡើងរបស់ពុថទាំងឡាយនោះតាមបានទេណាបងណាចាលោកពុទ្ធទីនចឹងមកនៅក្នុងសញ្ញោជនៈគឺលោកសំដែងគាថាសរុបអង្គធរបរមត្តគឺអ្នកវៈសញ្ញោជនៈអ្នកវៈសញ្ញោជនៈមេត្តានេះគឺលោកសរុបអង្គធរបរមត្តរបស់សញ្ញោជនៈ9ចឹងយើងមើលនៅក្នុងសញ្ញោជនៈពេលដែលលោកសំដែងតាមន័យប្រសូតគឺអង្គធរបរមត្ថកាមរាគៈសញ្ញោជនៈអវរាគៈសញ្ញោជនៈគឺបានដល់អរូបរាគៈអរូបរាគៈសញ្ញោជនៈតាំងពីទី1ទី2ទី3នៅក្នុងសុតន្តន័យគឺទី1ទី2ទី3អង្គធរបរមត្ថគឺបានដល់លោភៈចេតសិកទី4បានដល់ទោសៈចេតសិកទី5បានដល់មានអ្នកចេតសិកអញ្ចឹងសរុបមកទី1ទី2ទី3ទី4និងទី5មានអង្គធរបរមត្ថ3ហើយទី6ទិដ្ឋិបានដល់ទិដ្ឋិចេតសិក4ហើយសិលពតៈបរមាសៈសយោជនៈក៏បានដល់ទិដ្ឋិអញ្ចឹងសរុបទៅនៅ4ដដែលហើយវិជិកិច្ឆា1 5ឧទ្ធចៈ1 6អវិជ្ជា1 7ណាចំណាយពលនៅតាមនៃប្រសូតគឺទី1កាមរាគៈសញ្ញោជនៈភវរាគៈសញ្ញោជនៈ2នេះអង្គធរបរមត្ថគឺបានដល់លោភៈទី3បដិខៈសញ្ញោជនៈអង្គធរបរមត្ថអង្គធរបរមត្ថគឺបានដល់ទោសៈទី4គឺបានដល់មានៈអញ្ចឹងសរុបទី1ទី2បានអង្គធរបរមត្ថគឺលោភៈ1ទី3ទោសៈ1ទៀតបាន2មានអ្នក1បាន3ទិដ្ឋិ1 4ទី6សិលពតៈបរាមាសៈក៏បានដល់ទិដ្ឋិ1វិចិកិច្ឆា1 5ទីសា1 6មច្ឆរិយៈ1 7មោហៈ1 8អញ្ចឹងយើងសរុបនៅក្នុងទីនេះដែលយើងឃើញថាពេលដែលលោកសំដែងអង្គធរបរមត្ថៈទាំងសុតន្តន័យនិងអភិធម្មន័យយើងឃើញទី1ទី2ទី3ក្នុងសុតន្តន័យហើយនៅទី1ទី2នៅក្នុងអភិធម្មន័យអង្គធរបរមត្ថៈគឺបានដល់លោភៈដូចគ្នាចំណែកទី4ហើយនៅក្នុងសុតន្តន័យគឺបដិខៈសញ្ញោជនៈត្រូវគ្នាជាមួយនឹងមេត្តាការទី3ក្នុងអភិធម្មន័យបដិខៈសញ្ញោជនៈអញ្ចឹងគឺបានដល់អង្គធរបរមត្ថៈគឺបាន2គឺលោភៈ1ហើយនឹងទោសៈ1
ចំណែកនៅក្នុងសុតន្តន័យទី5គឺមានអ្នកសញ្ញោជនៈហើយត្រូវគ្នាជាមួយនឹងទី4នៅក្នុងសញ្ញោជនៈដែលលោកសម្ដែងតាមអភិធម្មន័យអញ្ចឹងសរុបគ្នាទៅបានអង្គធបរមត្ថៈបាន3មកដល់ទី6ក៏បានដល់ទិដ្ឋិអញ្ចឹងក៏នៅ3ដដែលសរុបជាមួយនឹងវិជ្ជកិច្ឆាគឺបាន4អ៊ីសា6មច្ឆរយៈ7និងអវិជ្ជា8ប៉ុន្តែពេលដែលយើងសរុបថែមពុទ្ធចៈមួយទៀតអញ្ចឹងយើងឃើញថាអង្គធបរមត្ថៈរបស់សញ្ញោជនៈដែលលោកសម្ដែងហើយនៅក្នុងសុតន្តន័យនិងអភិធម្មន័យទៅមាន9ប្រការបងស្រុកត្រឹមនេះយ៉ាងតំណឹងចាលោកគ្រូចា9បាទតន9ត្រូវបើណាចាចាបាទចំណែកិលេសៈលោកសម្ដែងថាអង្គធម៌បរមត្ថៈរបស់កិលេសមាន10កិលេសាតេសៈវុតតោយ៉ាងកិលេសៈមានអង្គធម៌បរមត្ថៈ10យើងរាប់ទៅវាឃើញទាំង10ហ្នឹងគឺជាអង្គធម៌បរមត្ថតែម្ដងអង្គធម៌បរមត្ថរបស់កិលេសតែម្ដងអញ្ចឹងលោភៈគឺបានដល់លោភៈចេតសិកលោភៈកិលេសបានដល់លោភៈចេតសិកតោសៈកិលេសបានដល់តោសៈចេតសិកមោហៈកិលេសបានដល់មោហៈចេតសិកមានអ្នកក៏អញ្ចឹងរហូតមកដល់អនោតបៈកិលេសក៏បានដល់អនោតបៈចេតសិកអញ្ចឹងសរុបរួមមកនៅក្នុងកិលេសៈទាំង10ប្រការនេះយើងឃើញថាក៏បានដល់ពុចេតសិក10ដែលជាអកុសលចេតសិកអញ្ចឹងអកុសលចេតសិកទាំងអស់មានប្រមាណមាន14លោកគ្រូបាទ14ឥឡូវបើយើងដក10មកជាកិលេសហើយនៅសល់ប្រមាណនៅសល់4ហ្នឹងអីខ្លះដែលនៅសល់នោះនៅសល់អ៊ីសាមច្ឆរិយៈអ៊ីសាមច្ឆរិយៈហើយហើយនាងមិត្តខាងលោកគ្រូ4អូណូថៃណាងមានថៃនេះយកមកហើយនៅសល់មិត្តភ័ក្ដិហើយក៏កបចៈណែអញ្ចឹងមិត្តខាងក៏កបចៈអញ្ចឹងនៅសល់4នោះគឺអ៊ីសាមច្ឆរិយៈមិត្តភ័ក្ដិហើយនឹងក៏កបចៈបាទអញ្ចឹងសរុបមកក្នុងអកុសលសង្កហៈនេះយើងឃើញថាអកុសលសង្កហៈនេះចេតសិកដែលជាអកុសលទាំង14មកទាំងអស់ហ៎អត់ទេចេតអស់អូអនិកមកកុសល9មកទាំងអស់លោកគ្រូអកុសល9កងនោះមកទាំងអស់ចេតចេតសិកអកុសលអកុសលចេតសិកទាំង14ដងគឺមកទាំងអស់តែម្ដងនៅក្នុងអកុសលសង្កហៈនេះមានទេចាលោកគ្រូចាបាទអញ្ចឹងនេះគឺថាអកុសលចេតសិកទាំង14នេះគឺដល់នៅសភាពជាកងនៃពុអកុសលអញ្ចឹងបើពុទាំងឡាយនេះកើតឡើងនៅក្នុងចិត្តដួងណាចិត្តដួងនោះក៏រវែងធ្វើតែអកុសលកម្មទោះបីក្នុងខណៈដែលគិតប្រព្រឹត្តទៅនៅក្នុងមโนទ្វាទោះបីជាប្រព្រឹត្តទៅនៅក្នុងកាយទ្វាវិជ័យទ្វាក៏ដោយក៏ប្រព្រឹត្តទៅនៅក្នុងទ្វាទាំង3នេះជាអកុសលសុទ្ធសាធអញ្ចឹងអកុសលទាំងឡាយនេះជាធរដែលបណ្ឌិតទាំងឡាយគូខ្ពើម
ជាធរដែលបណ្ឌិតទាំងឡាយគូលះបង់ពោលដោយសភាពពោលដោយសភាវៈអកុសលគឺមានសភាពបដិបកជាមួយនឹងកុសលអកុសលមានសភាពមិនជាទីប្រាថ្នារបស់សត្វអកុសលមានវិបាកនោះឯងជាទុក្ខឬក៏ថាមានវិបាកនោះឯងមិនគូជាទីប្រាថ្នារបស់សត្វប៉ុន្តែហេតុអ្វីបើមិនជាទីប្រាថ្នារបស់សត្វអញ្ចឹងហេតុអ្វីបានជាសត្វនឹងអាចធ្វើអកុសលបានអំពើអាក្រក់ទាំងឡាយមិនជាទីប្រាថ្នារបស់សត្វទេប៉ុន្តែហេតុអីបានសត្វធ្វើបានហើយធ្វើតែអកុសលនឹងចង់ថាច្រើនជាងកុសលទៀតមកពីកិលេសទាំងនោះវានៅដេកត្រាំនៅក្នុងសំងំនៅក្នុងខ្លួនលោកគ្រូអាចថាអញ្ចឹងបានបាទក៏ថាអញ្ចឹងមកអំពីអកុសលដែលជាកិលេសទាំងអស់ហ្នឹងវានៅសំងំក្នុងហ្នឹងជាហេតុមែនណាចាលោកគ្រូអញ្ចឹងបើសិនណាជាការកំណត់ដឹងថាទាំងអស់នេះមានសភាពជាហេតុជាទូឲ្យយើងដឹងឲ្យយើងឃើញថាសភាពរបស់ធម៌ទាំងឡាយនេះប្រព្រឹត្តទៅជាហេតុជាទូនាំឲ្យមានកើតនៅអកុសលអញ្ចឹងគឺថាឥឡូវយើងកំណត់ឃើញហើយកំណត់ឃើញថាសភាពរបស់វាបើកើតឡើងមកវាទៅជាអកុសលហើយអញ្ចឹងការកំណត់ដឹងនេះគឺអ្នកណាជាអ្នកកំណត់ដឹងបញ្ញាក៏សតិលោកគ្រូបញ្ញាកំណត់ដឹងចាបញ្ញាបើអត់បញ្ញាកំណត់ដឹងមិនបានមែនទេចាហើយឥឡូវនេះដោយសារយើងបានសិក្សាអញ្ចឹងយើងកំណត់ដឹងកំណត់ដឹងថានេះគឺអកុសលឥឡូវកំណត់ដឹងហ្នឹងកំណត់ដឹងបញ្ញាដែលកំណត់ដឹងហ្នឹងអាចលះអកុសលនឹងបានទេបញ្ញាថ្នាក់លោកិយៈគឺมันអាចលះបានឬទេលោកគ្រូព្រោះថាកិលេសទាំងអស់នោះវាអាចតោងយកធម៌ទាំងនោះជាអារម្មណ៍បានបានចឹងនៅក្នុងនេះយើងឃើញថាបញ្ញាដែលយើងកំណត់ដឹងបាននេះកើតមកអំពីបច្ច័យមួយគឺបរិយ័តបរិយត្តិដែលយើងកំពុងសិក្សាឥឡូវយើងកំពុងសិក្សានេះបញ្ញាលំដាប់នេះធ្វើឲ្យយើងឃើញបាទធ្វើឲ្យយើងឃើញថាសភាពរបស់ធម៌ទាំងឡាយនេះជាអកុសលប៉ុន្តែក្នុងខណៈដែលវាកើតឡើងក្នុងចិត្តកើតឡើងក្នុងចិត្តហ្នឹងបញ្ញាថ្នាក់នេះអាចមើលឃើញទាន់ណាដែលវាកើតឡើងក្នុងចិត្តហ្នឹងมันទាន់ទេលោកគ្រូបាទដោយសារកើតឡើងឃើញអត់ទាន់តើតែវាស្ដែងចេញមកតាមផ្លូវកាយតាមផ្លូវវិជ្ជាប៉ុន្តែពេលខ្លះដែលដឹងទាន់ហើយធ្លាប់លើគេនិយាយថាទុកសិលមកដុំសិនទុកធម៌មកដុំសិនណាបដ ாய் ឲ្យគេលេះនៅពេលណាដែលវាមានកម្លាំងអាហ្នឹងតិថេឲ្យយល់ឃើញថាត្រូវទៅទុកសិនណាអញ្ចឹងរឿងអកុសលហ្នឹងដូចជាអ្នកឆ្លោះគ្នាអញ្ចឹងអ្នកឆ្លោះគ្នាក៏គិតថាទុកសិលទុកធរម្ដងទៅហើយទៅឆ្លោះសិនដើម្បីឲ្យដឹងសខ្មៅនេះដឹងថា
សិលដឹងថាធហើយក៏ប៉ុន្តែកម្លាំងនៃការកំណត់ដឹងថានេះជាសិលនេះជាធហ្នឹងគឺកំណត់ដឹងបានថាកំណត់ដឹងថានេះជាសិលនេះជាធនេះជាអកុសលប៉ុន្តែកំណត់ថាមិនឲ្យអកុសលកើតឡើងដោយការសង្រួមដើម្បីឲ្យសិលនឹងតាំងទៅគឺមិនបានបាទពីព្រោះបច្ច័យនៃដែនកើតរបស់បញ្ញានេះនៅមានកម្លាំងតិចជាងអកុសលដែលកើតឡើងអញ្ចឹងទៅចាំបាច់មានពាក្យថាទុកសិលម្ដុំសិនណាទុកធម្មម្ដុំសិនណាត្រូវតែឲ្យដឹងសរខ្មៅសិនអញ្ចឹងកម្លាំងរបស់កិលេសតើបលោកសំដាយថាគេកិលេសនេះមានសភាពជាគ្រឿងដុតដែលយើងបានសិក្សាវចនថរួចមកហើយថាចិត្តតាំងកិលេសន្តិវិបាទេតៃតិអាហ្នឹងគឺមួយបៀតបៀនគឺបៀតបៀននៅចិត្តដែលចិត្តនោះឯងធ្វើឲ្យចិត្តហ្នឹងមិនអាចប្រព្រឹត្តនៅអំពើល្អបានមួយទៀតដែលប្រែថាដុតគឺពាក្យថាកិលេសហ្នឹងមានអត្តស្មើនឹងពាក្យថាឧបតាបេតិកិលេសន្តិឧបតាបេតិតិកិលេសាគឺថាវាដុតចិត្តហ្នឹងឲ្យក្តៅអញ្ចឹងពេលដែលចិត្តមានសិលយើងធ្លាប់បានសិក្សាមកហើយថាពេលណាដែលមានសិលនៅក្នុងចិត្តសិលហ្នឹងមិនតិចអមិនអញ្ចឹងធ្វើឲ្យចិត្តហ្នឹងតិចក៏ប៉ុន្តែបើសិនជាកិលេសនោះមានកម្លាំងខ្លាំងជាងសិលកើតក្នុងគណៈហ្នឹងអំណាចនៃទឹកត្រជាក់ដូចជាសិលរបស់បឋមចិនយើងនេះអីអត់អាចបលត់ភ្លើងកិលេសដែលកើតដុតចិត្តនឹងបានដែរអញ្ចឹងទូផ្ទះគ្រិចិត្តនឹងត្រូវឆេះហើយដែលអំណាចកិលេសនឹងដុតអញ្ចឹងទៅសភាពរបស់អកុសលទាំងឡាយដែលយើងសិក្សាមកនេះឃើញថាសភាពរបស់អកុសលទាំងឡាយដែលប្រព្រឹត្តទៅនឹងមានលក្ខណៈជាគ្រឿងដុតនៅទីអាស្រ័យរបស់ខ្លួនតើបានទេបងតើពាក្យថាដុតនៅទីអាស្រ័យរបស់ខ្លួនហ្នឹងចាលោកគ្រូឥឡូវទីអាស្រ័យរបស់កិលេសទាំងឡាយត្រង់កន្លែងណាទីអាស្រ័យរបស់កិលេសកិលេសទាំងអស់ហ្នឹងហតិយវត្តសំលោកគ្រូបាទនឹងយើងដេញមើលមកអកុសលចិត្តទាំង12ដួងហ្នឹងមានវត្ថុជាទីអាស្រ័យរបស់វាគឺហតិយៈហតិយៈវត្ថុបាទអញ្ចឹងតើបើវាកើតហើយក៏វាដុតកន្លែងហ្នឹងអញ្ចឹងនេះដូចថាដូចជាបង្គោលដែលអាស្រ័យនៅផ្ទះរបស់ខ្លួនហើយដុតនៅផ្ទះខ្លួនចោលអញ្ចឹងបើកើតឡើងនៅក្នុងចិត្តគឺដុតបាទគឺដុតចិត្តហ្នឹងហើយទីអាស្រ័យរបស់វាទីអាស្រ័យរបស់ចិត្តទាំងអស់ហ្នឹងគឺហតិយៈអញ្ចឹងក៏វាដុតនៅហតិយៈនោះឯងអញ្ចឹងសរុបមកអកុសលទាំង9ក្រុមនេះមានអាសវៈជាខាងដើមមានកិលេសៈជាទីបំផុតពោលដោយសរុបទៅគឺបានដល់អង្គធបរមត្ថៈគឺអកុសលចេតសិកទាំង14ហ្នឹងតែម្ដងណាគឺសរុបទៅបានទាំងអស់នោះពីប្រយោគមិនចាំបាច់សង្កេតទៅឲ្យវែងឆ្ងាយយើងរាប់ត្រឹមកិលេសៈ10នេះគឺបានដល់អកុសលចេតសិក10ហើយដែលអត់យកមកគឺអត់យកមកនៅក្នុងកិលេសនេះអត់យកតែមិទ្ធៈចេតសិក
តុបច្ចៈចេតសិកពីអត់យកមកណាបាទមច្ឆាយបច្ឆរិយៈមួយទៀតហើយអ៊ីសាអ៊ីសាមួយទៀតបាទ4ប៉ុន្តែអ៊ីសាមាននៅក្នុងណាតោឆាមាននៅក្នុងសញ្ញោជនៈមានណាបាទហើយមច្ឆរិយៈក៏មាននៅក្នុងសញ្ញោជនៈហើយចំណែកមិទ្ធៈហើយនៅកុបច្ចៈក៏មាននៅក្នុងនិវរណៈបាទអញ្ចឹងសរុបទៅគឺថាទាំងអស់ហ្នឹងដែលជាទូអកុសលគឺបានដល់អកុសលចេតសិកឬអកុសលចេតសិកទាំង14ហ្នឹងគឺលោកចាត់បានជាអកុសលធរហើយមានឈ្មោះអាចហៅបានតាមសភាពរបស់ធរទាំងឡាយនោះដែលប្រព្រឹត្តទៅពេលខ្លះមានសភាពជាអោខៈពេលខ្លះមានសភាពជាអាសវៈពេលខ្លះមានសភាពជាកន្ធៈអញ្ចឹងរហូតមកដល់សភាពរបស់ធរទាំងឡាយនេះមានសភាពជាគ្រឿងដុតមានសភាពជាគ្រឿងបៀតបៀនមានសភាពជាគ្រឿងធ្វើឲ្យចិត្តសៅហ្មងក៏ចាត់ថាជាកិលេសជាបរិយោសានអ្នកនៅក្នុងសភាពរបស់អកុសលចេតសិកទាំងឡាយនេះអញ្ចឹងនៅក្នុងអកុសលសង្កហៈទី1នេះគឺប៉ុណ្ណឹងហើយយើងបានមកដល់ត្រង់កន្លែងនេះយើងបន្តទៅនៅក្នុងមិសកៈនៅក្នុងមិសកៈនេះពាក្យថាមិសកៈប្រែថាលាយឡំពាក្យមិសកៈហ្នឹងប្រែថាលាយឡំឬក៏ច្របល់បញ្ចូលគ្នាទៅលោកហៅថាមិសកៈហើយអញ្ចឹងនៅក្នុងនេះយើងឃើញថាការសិក្សានៅក្នុងមិសកៈសង្កហៈនេះដេចគុណលោកបានលើកឡើងថាការសំដែងសង្គ្រោះនៅធរដែលជាកុសលអកុសលអព្យាកតៈចូលគ្នាអញ្ចឹងដោយសារការសំដែងពុធរដែលមានជាតិជាកុសលអកុសលអព្យាកតៈចូលគ្នានៅក្នុងទីនេះដូច្នេះទីនេះឯងតើបលោកឲ្យឈ្មោះថាមិសកៈអញ្ចឹងឥឡូវនេះសង្កហៈដែលត្រូវសំដែងតទៅគឺលោកសំដែងអកុសលផងសំដែងកុសលផងសំដែងអព្យាកតៈផងអញ្ចឹងពុធរទាំងឡាយដែលជាកុសលជាអកុសលជាអព្យាកតៈដែលត្រូវសំដែងចូលគ្នានៅក្នុងទីនេះនៅក្នុងសង្កហៈនេះដូច្នេះសង្កហៈនេះឯងឈ្មោះថាមិសកៈសង្កហៈអញ្ចឹងយើងមើលហេតុសង្កហៈនៅក្នុងហេតុនេះគឺយើងលើកឡើងដល់ចេតសិកទាំងឡាយ6ឌុងគឺតោលោភៈតោសៈមោហៈអលោភៈអមោហៈអតោសៈអលោភៈអតោសៈអមោហៈចេតសិកទាំងអស់នេះដែលអមោហៈគឺបានដល់បញ្ញាចេតសិកអញ្ចឹងចេតសិកទាំង6ឌុងនេះគឺលោភៈមោហៈតោសៈ3នេះជាអកុសលហើយអលោភៈអមោហៈអតោអលោភៈអតោសៈអមោហៈ3នេះជាបាយខាងកុសលផងជាបាយខាងអព្យាកតៈផងអញ្ចឹងពេលដែលសរុបចូលគ្នាមកលោកបោកសម្ដែងទុកនៅក្នុងមិសកៈសង្កហៈនេះឃើញថាលោកលើកយកមេត្តាការទី1ក្រុមធទី1គឺហេតុទី2គឺឈានទី3គឺមគ្គៈរហូតដល់ទី7មានអាហារជាទីបំផុតឃើញថានៅក្នុងហេតុនេះមានទាំងអកុសលហេតុទាំងកុសលហេតុទាំងអព្យាកតហេតុអញ្ចឹងទាំងកុសលទាំងអកុសល
ទាំងអព្យាកតៈសំដែងចូលគ្នាដូច្នេះយើងឃើញថាការសំដែងដោយហេតុមួយនេះក៏ឈ្មោះថាមិសកៈបានអញ្ចឹងទៅលោកសំដែងលើកឡើងមកក្នុងទីនេះថាវិសកៈសង្កហៈពីព្រោះសំដែងធម៌ដែលមានជាតិផ្សេងគ្នានៅក្នុងក្រុមនេះឯងនៅក្នុងសង្កហៈនេះឯងដែលមានជាតិផ្សេងគ្នាឲ្យចូលគ្នាបានបាទឲ្យចូលគ្នានេះមិនមែនចូលដោយការប្រកបកាត់ឡើងជាមួយនឹងចិត្តទេមិនដូចឧទាហរណ៍ថានៅក្នុងអកុសលចិត្តមានតែពុអកុសលហេតុហើយយកកុសលហេតុមកកាត់ជាមួយមកសំដែងជាមួយអត់ទេគឺសំដែងទៅថាពុធរដែលជាហេតុហ្នឹងប្រព្រឹត្តទៅបានជាកុសលជាអកុសលជាអព្យាកតៈអញ្ចឹងឈ្មោះថាហេតុមួយហ្នឹងមានទាំងអព្យាកតៈផងមានទាំងកុសលផងមានទាំងអកុសលផងអញ្ចឹងដោយបែងចែកហេតុណាជាអកុសលហេតុណាជាអព្យាកតៈហេតុណាជាកុសលសំដែងបែងចែកយ៉ាងហ្នឹងមិនថាចាំបើអញ្ចឹងឈ្មោះថាមិសកៈដែរអញ្ចឹងរាប់អលោភៈមូលចិត្តហ្នឹងមានអលោភៈចេតសិកកើតបានហ៎មិនមែនរាប់ដោយការសម្បយុត្តអញ្ចឹងឯងយល់បានទេណាបងណាចាចាំខ្ញុំមិនទទួលអត់តាន អត់តាន1500ផងគ្រូអូកន្លែងរាប់ហ៎បងអឺកន្លែងរាប់ហ្នឹងអឺអាចមើលបានលោកគ្រូមិនអីទេដឹងចាតចង់សាក់សាក់រាប់អាចយើងអាចរាប់បានតើវិព្រោះអឺកន្លែងហ្នឹងយើងដឹងថាមាន10នោះហើយចាបាទកន្លែង10យើងយកកន្លែង10ហ្នឹងធ្វើជាគោលបាទកន្លែង10ហ្នឹងធ្វើជាគោលទៅហើយយើងយកអឺធរដែលជានាមធរហ្នឹងហើយនឹងរូបធរហ្នឹងយកមកគុណមកគុណនឹងកិលេសហ្នឹងពីព្រោះទាំងរូបទាំងនាមនោះឯងជាអារម្មណ៍របស់កិលេសចាចាំគ្រូបាទអញ្ចឹងពូនាមធរ53នាមធរ53ហ្នឹងស្អីគេខ្លះអឺចេតសិក52ហើយចិត្តគឺគិតតែ1ចិត្ត1បាទចិត្ត1អញ្ចឹង53ហ្នឹងជាអារម្មណ៍របស់កិលេសបានហ្នឹងមែនទេចាចាំគ្រូហើយហើយនៅផណ្ឌរូបនៅផណ្ឌរូបតើអស់មានប្រមាណ18 18អញ្ចឹងបូកអឺនាមធរ53ហ្នឹងហើយនឹងនុផនរូប18ទៅ71នេះបើយើងថែមលក្ខណៈរូប4ទៀតបាន75ណាចាថែមលក្ខណៈរូប4បាន75នេះរាប់នៅក្នុងជាអច្ឆតធរគឺដែលប្រព្រឹត្តទៅនៅធរដែល75នេះប្រព្រឹត្តទៅនៅក្នុងសណ្ដានរបស់ខ្លួនហើយនៅក្នុងសណ្ដានរបស់សត្វដទៃគឺវត្ថុខាងក្រៅអំពីខ្លួនយើងទាំងមានជីវិតនិងមិនមានជីវិតដែលចាត់ជាពហិទ្ធធរនឹងមកខាងទៀតអញ្ចឹង75និង75បូកគ្នាទៅប្រមាណទាំងអច្ឆតសណ្ដានទាំងពហិទ្ធសណ្ដានឬក៏ខាងក្រៅខ្លួននិងខាងក្នុងខ្លួនបាន150មិនអញ្ចឹងចាលោកគ្រូចាបាទ150គុណនឹងកន្លែង10ទៅ1500ចាលោកគ្រូចាអរគុណគ្រូបាទការគុណនឹងយើងធ្លាប់គុណម្ដងហើយគុណនៅបរិឆេទមួយអឺចាលោកគ្រូចាបាទទៅធ្លាប់គុណម្ដងហើយនឹងអឺវិធីគុណរបស់តែគុណលោកគុណងាយលោកគុណងាយសូម្បីតែវិធីគុណរបស់តណ្ហាក៏លោកគុណងាយដែរលោករាប់ឲ្យអ្នកសិក្សាងាយរៀបរាប់
អញ្ចឹងយើងឃើញថាកិលេសទាំងអស់នេះពេលដែលកាន់យកពុធដែលជាអារម្មណ៍របស់ខ្លួនហើយក៏ចែកទៅតាមពុធដែលជាអារម្មណ៍របស់កិលេសហ្នឹងឃើញថាច្រើនបាទប៉ុន្តែពោលដោយសភាវៈរបស់កិលេសគឺមានត្រឹមតែតែ10នឹងឯងតាមបានទេណាបងណាចាំបានទេលោកគ្រូចាចាចាបានឥឡូវបងបងអានមកទំព័របន្តគឺទំព័រ73នៃសកសង្ឃៈចាខ្ញុំកណ្ណាសូមអនុញ្ញាតទីនឥឡូវយើងនឹងអានទំព័រ73នៃសកសង្ឃៈការសម្ដែងសង្ឃោធម៌ដែលជាកុសលអកុសលអជាកតៈទាំង3រួមគ្នាក្នុងនៃសកសង្ឃៈនេះមានធម៌7ពួកគឺ1ហេតុ2ធានង្គៈ3អ្នកមគ្គង្គៈ4ឥន្ទ្រិយៈ5តលៈ6អធិតតី7អាហារៈពោដល់ប្រភេទមាន64ប្រភេទដូចនឹងសម្ដែងតាមលំដាប់តទៅនេះ1ហេតុហេតុមាន6គឺ1អលោកអលោកហេតុភាពចង់បានតែជាគ្រឿងឲ្យនាមមគ្គរូបនាមកើតព្រមជាមួយនឹងខ្លួនតាំងនៅនឹងចម្ដានឡើងបានក្នុងអារម្មណ៍អង្គធម៌បានដល់លោកភៈចេតសិកក្នុងលោកភៈមូលចិត្ត8 2ទោសៈហេតុភាពក្រោតដែលជាគ្រឿងធ្វើឲ្យនាមរូបនាមកើតព្រមជាមួយនឹងខ្លួនតាំងនៅនឹងចម្ដានឡើងបានក្នុងអារម្មណ៍អង្គធម៌បានដល់ទោសៈចេតសិកក្នុងទោសៈមូលចិត្ត2 3អមោហៈហេតុភាពវង្វេងដែលជាគ្រឿងឲ្យរូបនាមកើតព្រមជាមួយខ្លួនតាំងនៅនឹងចម្រើនឡើងបានក្នុងអារម្មណ៍អង្គធម៌បានដល់មោហៈចេតសិកក្នុងអកុសលចិត្ត12 4អលោភៈហេតុតុភាពមិនចង់បានដែលជាគ្រឿងឲ្យរូបនាមកើតព្រមជាមួយនឹងខ្លួនហើយតាំងនៅនឹងចម្រើនឡើងបានក្នុងអារម្មណ៍អង្គធម៌បានដល់អលោភៈចេតសិកក្នុងសោភណៈចិត្ត59ឬ91 5អតោសៈហេតុភាពមិនក្រោតដែលជាគ្រឿងឲ្យរូបនាមកើតព្រមជាមួយខ្លួនតាំងនៅនឹងចម្រើនឡើងបានក្នុងអារម្មណ៍អង្គធម៌បានដល់អតោសៈចេតសិកក្នុងសោភណៈចិត្ត59ឬ91 6អមោហៈហេតុភាពមិនវង្វេងដែលជាគ្រឿងឲ្យរូបនាមកើតព្រមជាមួយខ្លួនតាំងនៅនឹងចម្រើនឡើងបានក្នុងអារម្មណ៍អង្គធម៌បានដល់បញ្ញាចេតសិកក្នុងនាមសម្បយុត្តចិត្ត49ឬ79ទីឈានណង្គៈឈានណង្គៈអើបងបងបងទៅអានទៅកន្លែងអធិប្បាយអធិប្បាយបាទកន្លែងអធិប្បាយគឺនៅពោគួពោយ80បងចា៎ហើយយើងនឹងអានសេចក្តីអធិប្បាយក្នុងនិស្សកសង្ឃៈទំព័រ80អធិប្បាយក្នុងនិស្សកសង្ឃៈវចនៈថារបស់ពាក្យថានិស្សកសង្ឃៈគឺកុសលាកុសលាជាកតៈនិស្សកានំហេតុឆាកាទីនំសង្កហោតិនិស្សកសង្ឃោប្រែថាពួកដែលសង្គ្រោះសភាវៈធម៌ផ្សេងៗមានហេតុ6ជាដើមដែលជាកុសលអកុសលអតិកតៈដែលលីឡងគ្នាដូច្នេះទើបឈ្មោះថានិស្សកសង្ឃៈ1ហេតុវចនៈរបស់ពាក្យថាហេតុគឺហេតុមេតិវតតិផលំអេតេហេតុអិតេហេត
កបោលដ្ឋហេតោហេតេថេរាប្រុកលហាវូបូឡាវៈបាពតាផលរមែងតើព្រោះផលរមែងតើព្រោះធម៌ទាំងឡាយនោះដូច្នោះធម៌ទាំងឡាយនោះឈ្មោះថាហេតុបានន័យថាធម៌ទាំងឡាយដែលបានទទួលឧបការៈចាក់ហេតុរមែងមានសភាពមមួនក្នុងអារម្មណ៍ដូចដើមឈើដែលមានឫសដ៏ល្អផ្សាយទៅដូច្នោះដែរបានជាពីអធិប្បាយរឿងហេតុនេះបានសម្ដែងរួចមកហើយក្នុងហេតុសង្កហៈដូច្នោះទើបមិនចាំបាច់ត្រូវសម្ដែងមកទៀតបានសាធុសាធុអញ្ចឹងប៉ុណ្ណឹងសិននៅក្នុងសង្កហៈទី2ក្នុងបរិឆេទទី7នេះគឺលោកសម្ដែងរូបរោមនៅពុផលដែលជាកុសលអកុសលអព្យាកតៈចូលគ្នាពេលដែលលោកសម្ដែងយ៉ាងដូច្នេះទើបលោកចាត់សង្កហៈនេះថាមិសកៈសង្កហៈយើងក៏បានសិក្សាវចនត្ថៈរបស់ពាក្យថាមិសកៈនេះពីខាងដើមបរិឆេទទី7នេះរួចម្ដងហើយឥឡូវនេះព្រះដេចព្រះគុណព្រះសត្ថមជោតិកៈធម្មាចរិយៈលោកក៏បានលើកឡើងនៅវចនត្ថៈរបស់មិសកៈសង្កហៈនេះមកសម្ដែងម្ដងទៀតថាកុសលាកុសលាជាកតៈមិសកាណังហេតុឆកាទីណังសង្កហោតិមិសកៈសង្កហោប្រែថាពុទ្ធោដែលសង្គ្រោះសង្កហៈដែលសង្គ្រោះឬក៏ពុទ្ធោដែលត្រូវសង្គ្រោះដោយសភាពផ្សេងផ្សេងមានហេតុ6ជាដើមដែលមានសភាពជាកុសលជាអកុសលអព្យាកតៈដែលលាយឡំចូលគ្នាដូច្នេះសង្កហៈនេះឯងទើបឈ្មោះថាមិសកៈសង្កហៈអញ្ចឹងនៅក្នុងមិសកៈនេះដូចបានបញ្ជាក់អំបញ្ញមិញហើយថាលើកយកឈ្មោះធទាំងឡាយដែលមានសភាពជាកុសលផងជាអកុសលផងយកមកសម្ដែងទាំងមានសភាពជាអព្យាកតៈដូច្នេះយើងមើលពាក្យថាហេតុពាក្យថាហេតុនេះមានទាំងកុសលហេតុទាំងអកុសលហេតុទាំងអព្យាកតៈហេតុអញ្ចឹងយើងឃើញថានៅក្នុងពុទ្ធោដែលជាហេតុគឺលោកលើកឡើងដោយសម្ដែងវចនត្ថៈថាហេណោតិវត្តតិផលំអេតេហេអេតេហេតវោពុទ្ធោទាំងឡាយឯណារមែងញ៉ាំងផលធោឲ្យកើតឡើងនិងប្រព្រឹត្តទៅព្រោះហេតុដូច្នោះធោទាំងឡាយនោះឯងឈ្មោះថាហេតុឬក៏ប្រែថាផលធោទាំងឡាយរមែងប្រព្រឹត្តទៅឬក៏រមែងកើតឡើងនិងប្រព្រឹត្តទៅពាក្យថាហេណោតិនិងប្រវត្តិនិងវត្តតិនេះដែលនៅក្នុងវចនត្ថៈនេះគឺលោកសម្ដែងតាក់ទងដល់ការកើតឡើងពាក្យថាហេតុមានវចនត្ថៈថាហេណោតិវត្តតិផលំអេតេអេតេហេក៏បានត្រង់នេះយើងប្រើ
អេតេហេអ៊ីតេលោកប្រពន្ធអញ្ចឹងឬក៏យើងប្រើអេតេហៃតេក៏បានដែរហេតវបាទត្រឹមប៉ុណ្្នឹងគឺជាវគ្គចណត្ថៈត្រឹមបាទបាទទី1និងបាទទី2ហ្នឹងគឺជាវគ្គចណត្ថៈរបស់ពាក្យថាហេតុនៅក្នុងគាថាអធិប្បាយហ្នឹងហើយចាប់ពីបាទទី3និងបាទទី4គឺលទ្ធិហេតុហេតេថេរារលហៈមូលាវៈបាតបាត្រង់នេះគឺជាពាក្យអធិប្បាយហើយហើយវគ្គចណត្ថៈគឺត្រឹមហេណោតេវត្តតេផលំអេតេហេអ៊ីតេហេតវោនេះគឺជាវគ្គចណត្ថៈប្រែថាផលធររមែងកើតឡើងនិងប្រព្រឹត្តទៅដោយធរទាំងឡាយនោះដូច្នេះធរទាំងឡាយដែលជាអ្នកឧបការៈឲ្យធរដតីដតីកើតឡើងនិងប្រព្រឹត្តទៅឬក៏ឲ្យចម្រើនឡើងបានប្រហែលដូច្នោះធរដែលជាអ្នកឧបការៈនោះឯងឈ្មោះថាហេតុតែបានណាមកណាយល់ហើយណាព្រោះយើងធ្លាប់រៀននៅក្នុងហេតុសង្កហៈហើយចា៎អញ្ចឹងទៅលោកសំដែងគាថានេះលោកសំដែងអធិប្បាយថាលទ្ធិហេតុហេតេថេរៈរលហៈមូលាវៈបាតបាពុធោទាំងឡាយដែលបានទៅដែលត្រូវហេតុបាទដែលត្រូវហេតុទាំងឡាយនោះឧបការៈហើយរមែងតាំងនៅយ៉ាងមមមួនបាទគឺថារមែងកើតឡើងហើយរមែងតាំងនៅយ៉ាងមមមួនក្នុងអារម្មណ៍បាទអញ្ចឹងដូចជានៅក្នុងលោកសំដែងមេត្តាខាងដើមគឺលោកលើកយកធ6គឺមានលោភៈតោសៈមោហៈអលោភៈអតោសៈនិងអមោហៈមកទំព័រទី73ណាដែលយើងបានអានរីហើយហ្នឹងគឺធរទាំង6នេះលោកឲ្យឈ្មោះថាហេតុអញ្ចឹងធរទាំង6នេះពេលដែលយើងបែងចែកយើងត្រូវបែងចែកដោយជាតិរបស់ធរទាំង6នេះជា3គឺចែកទៅជាអកុសលជាតិឬហៅថាអកុសលជាតិនោះឯងមាន3គឺលោភៈ1តោសៈ1មោហៈ1 3នេះឈ្មោះថាអកុសលហេតុពីព្រោះទាំង3នេះមានសភាពជាអកុសលជាតិឬអកុសលជាតិចំណែកអលោភៈអមោហៈអតោសៈឬថាអលោភៈអតោសៈអមោហៈអមោហៈនេះអង្គធរបរមត្តគឺបានដល់បញ្ញាចេតសិកអញ្ចឹងទាំង3នេះត្រូវចែកជា2បាទចាប់ពីទី4ដល់ទី6នឹងចែកជា2ចែកជាកុសលហេតុ1និងអព្យាកតហេតុ1អញ្ចឹងនៅក្នុងកុសលហេតុអលោភៈអតោសៈនិងអមោហៈ3នេះមានឈ្មោះថាតាកុសលហេតុហើយពេលណាដែល3នេះមានសភាពជាអព្យាកតៈធរទាំង3នេះក៏មានឈ្មោះថាអព្យាកតហេតុនៅក្នុងចេតសិកទាំង6លោភៈចេតសិកតោសៈចេតសិកមោហៈចេតសិកអលោភៈចេតសិកអតោសៈចេតសិកនិងបញ្ញាចេតសិកឬក៏បញ្ញិន្ទ្រិយចេតសិកទ
ាំង6ដួងនេះចេតសិកទាំង6ដួងនេះគឺព្រះមានប្រភពត្រាស់ហៅថាហេតុពីព្រោះចេតសិកទាំង6ដួងនេះគឺមានសភាពជាអ្នកឧបការៈឲ្យធរដតីទៀតកើតឡើងនឹងតាំងនៅបានយ៉ាងមាំមួនក្នុងអារម្មណ៍ទាំងឡាយអញ្ចឹងលោភៈក៏ដូចគ្នាក៏ជាគ្រឿងឧបការៈឲ្យដល់អកុសលដែលជាប់ជំពាក់អកុសលទាំងឡាយណាដែលជាប់ជំពាក់ត្រេកអររីករាយភ្លើនក្នុងអារម្មណ៍ដែលជាកាមអារម្មណ៍ក្តីដែលជារូបអារម្មណ៍ក្តីនឹងដែលជាអរូបអារម្មណ៍ក្តីអញ្ចឹងទាំងកាមភពរូបភពអរូបភពគឺលោភៈនេះឯងដែលប្រព្រឹត្តទៅមានសភាពឲ្យរីករាយត្រេកអរភ្លើនជាប់ជំពាក់បាននៅក្នុងអារម្មណ៍ដែលជាកាមអារម្មណ៍ដែលជារូបអារម្មណ៍ដែលជាអរូបអញ្ចឹងសភាពប្រព្រឹត្តទៅរបស់ធម៌ទាំងឡាយដែលជាប់ជំពាក់រីករាយត្រេកអរមានសភាពមិនលះបង់មានសភាពមិនចេះគ្រប់គ្រាន់នៅក្នុងអារម្មណ៍ទាំងឡាយនោះដោយអំណាចនៃការត្រូវការអារម្មណ៍ទាំងឡាយនោះជានិច្ចហើយមិនលះបង់ចោលនៅអារម្មណ៍ទាំងឡាយនោះដូចជាមហាសមុទ្រដែលត្រូវទឹកស្ទឹងឬក៏ទន្លេជាច្រើនខ្សែហូរចូលទៅទឹកស្ទឹងឬទឹកទន្លេនោះឯងចាត់ទុកថាដូចជាអារម្មណ៍ហើយលោភៈនោះឯងចាត់ទុកដូចជាមហាសមុទ្រអញ្ចឹងការរីករាយត្រេកអររបស់មហាសមុទ្រចំពោះទឹកស្ទឹងនិងទឹកទន្លេដែលហូរចូលទៅយ៉ាងណាធ្វើឲ្យទឹកស្ទឹងទឹកទន្លេទឹកបឹងទឹកអូរទាំងឡាយនោះដែលហូរចូលទៅមហាសមុទ្រដល់នៅសភាពឈ្មោះថាមហាសមុទ្របានអញ្ចឹងអារម្មណ៍ទាំងឡាយដែលហូរចុះក្នុងលោភៈដែលលោភៈទាំងឡាយរីករាយត្រេកអរកាន់យកនៅអារម្មណ៍ទាំងឡាយនោះហើយគឺថាអារម្មណ៍ទាំងឡាយនោះដល់នៅសភាពឈ្មោះថាជាអារម្មណ៍របស់លោភៈអញ្ចឹងមហាសមុទ្រនោះទោះបីជាទៅទឹកស្ទឹងទឹកទន្លេរាប់រយរាប់ពាន់រាប់ម៉ឺនខ្សែអាចធ្វើឲ្យមហាសមុទ្រពេញបានទឹកស្ទឹងទឹកទន្លេដែលរាប់ពាន់រាប់ម៉ឺនខ្សែដែលហូរចូលទៅហ្នឹងអាចពេញបានទេបាទអញ្ចឹងសភាពរបស់លោភៈក៏ដូចគ្នាគឺរមែងមិនចេះពេញមិនចេះគ្រប់នៅក្នុងអារម្មណ៍ទាំងឡាយដែលខ្លួនត្រូវការដែលខ្លួនប្រាថ្នាអញ្ចឹងអារម្មណ៍ដែលជារូបក្តីជាសម្លេងជាក្លិនជារសឬអារម្មណ៍ដែលជាកាមក្តីជារូបក្តីជាអរូបក្តីក៏រមែងប្រព្រឹត្តទៅក្នុងលោភៈនោះដោយមិនចេះចប់មិនចេះពេញមិនចេះគ្រប់គ្រាន់អញ្ចឹងសភាពរបស់មហាសមុទ្រយើងឧបមាមកទៀតសភាពរបស់មហាសមុទ្ររមែងលះបង់នៅទឹកទន្លេទឹកស្ទឹងបានទេមិនលះបង់អញ្ចឹងលោភៈក៏មិនលះបង់អារម្មណ៍របស់ខ្លួនដែលជាកាមជារូបជាអរូបហ្នឹងក៏ដូចគ្នាបាទគឺមិនលះបង់ហើយដល់នៅសភាពយើងមើលទឹកស្ទឹងទឹកទន្លេពេលដែលហូរចូលមហាសមុទ្រហើយនៅឈ្មោះថាទឹកស្ទឹងទឹកទន្លេទៀតទេអត់ទេពេលដែលហូរចូលទៅដល់ក្នុងមហាសមុទ្រហើយណាអត់ទេជាឈ្មោះទឹករបស់មហាសមុទ្រហ្នឹងមែនណាចាអញ្ចឹងអារម្មណ៍ដែលប្រព្រឹត្តទៅជាមួយនឹងលោភៈមិនលះបង់ទេអញ្ចឹងលក្ខណៈទៅលោកសំដែងថាមានការមិនលះបង់នៅអារម្មណ៍នឹងឯងជាអាការៈប្រកបរបស់លោភៈបាទអបរិច្ចាគៈគឺមិនមានការមិនលះបង់ចោលនៅអារម្មណ៍ទាំងឡាយអញ្ចឹងទឹកស្ទឹងទឹកទន្លេក្តីដែលលោកឧបមា
កាលបើហូរចូលទៅកាន់មហាសមុទ្រហើយគឺថាមិនហូរចេញមកវិញទេមិនហូរចេញមកវិញគឺរមែងហូរចូលទៅហើយអាស្រ័យនៅក្នុងមហាសមុទ្រហើយក៏ដល់នៅឈ្មោះថាទឹករបស់មហាសមុទ្របាទអញ្ចឹងឃើញថាមហាសមុទ្រហ្នឹងឧបការៈដល់ទឹកស្ទឹងទឹកទន្លេហ្នឹងទាំងអស់ចូលមកហើយអាចនៅជាមួយខ្លួនបានហើយអាចតាំងនៅអញ្ចឹងពុធទាំងឡាយដែលកើតអំពីលោភៈជាហេតុនឹងអារម្មណ៍ទាំងឡាយដែលជាអារម្មណ៍របស់លោភៈឃើញថារវែងតាំងនៅប្រព្រឹត្តទៅជាមួយនឹងពុធដែលត្រូវលោភៈឧបការៈឡើងនឹងគឺថារវែងប្រព្រឹត្តទៅអស់កាលជានិច្ចហើយចម្រើនឡើងអស់វដ្តសង្សារអញ្ចឹងអាចយល់អំពីសភាពដែលជាហេតុនឹងបានណាណាចាំគ្រូអាចមកបានទីអញ្ចឹងនេះគ្រាន់តែឧបមារឿងលោភៈសូម្បីតែតោសៈមោហៈជាដើមក៏មានលក្ខណៈឧបការៈយ៉ាងនឹងដូចគ្នាប៉ុន្តែការឧបការៈរបស់លោភៈមោហៈជាដើមទាំងឡាយនោះនៅក្នុងបែកខាងអកុសលគឺរំលែងធ្វើឲ្យអកុសលនឹងឯងតាំងនៅកើតឡើងតាំងនៅហើយចម្រើនទៅខាងមុខទៀតបានដូចគ្នាអញ្ចឹងពោលដោយសរុបគឺថាពេលណាដែលលោភៈមោហៈទោសៈបានសភាពនៃខ្លួនជាហេតុឧបការៈឲ្យផលធរដតីដូចជាឲ្យរូបឲ្យនាមកើតនៅក្នុងភពខាងមុខខាងមុខទៀតអញ្ចឹងឧទាហរណ៍ថាឥឡូវនេះអកុសលដែលជាប់ទាក់ទងជាមួយនឹងលោភៈអកុសលកម្មប្រភេទនេះមួយអញ្ចឹងតែសត្វធ្វើហើយនឹងជាប់ទាក់ទងដោយលោភៈអញ្ចឹងពេលដែលរូបកើតចាកកម្មហ្នឹងឧទាហរណ៍កម្មហ្នឹងមានកម្លាំងកម្មដែលជាប់ទាក់ទងជាមួយនឹងលោភៈហ្នឹងមានកម្លាំងឲ្យសត្វទៅបដិសន្ធិនៅក្នុងភពខាងមុខអញ្ចឹងពេលដែលសត្វនឹងជាប់តេទៅកម្មហ្នឹងបានឱកាសហើយមិនសាងភពថ្មីឲ្យសត្វហ្នឹងមិនយ៉ាងចាសាងភពថ្មីគឺធ្វើឲ្យសត្វនឹងបដិសន្ធិអញ្ចឹងពេលដែលសត្វបដិសន្ធិយើងឃើញថាមានទាំងរូបមានទាំងនាមកើតឡើងក្នុងខណៈបដិសន្ធិមិនយ៉ាងចាយើងហើយបាទអញ្ចឹងតើបលោកសំដាយនៅក្នុងទីនេះថាលោភៈហេតុបានដល់ភាពចង់បានដែលជាគ្រឿងឲ្យរូបនាមកើតឡើងបាទចឹងយើងឃើញថាក្នុងខណៈដែលសម្រាប់បានជាកម្មលមួមនឹងឲ្យឧបបត្តិភពរបស់សត្វមួយកើតអញ្ចឹងកម្មដែលសត្វធ្វើឲ្យជាកម្មភវៈនោះកម្មភវៈនេះឯងមានកម្លាំងឲ្យឧបបត្តិភពនឹងកើតហើយអញ្ចឹងឧបបត្តិភពដែលកើតឡើងនោះឯងមានទាំងនាមមានទាំងរូបសូម្បីតែនៅក្នុងសភាពរបស់លោភៈនេះដែលប្រព្រឹត្តទៅដោយអំណាចនៃការកើតឡើងនៅក្នុងភពភូមិផ្សេងផ្សេងតែមានត្រឹមតែរូបសត្វក៏ប្រព្រឹត្តទៅបានមានត្រឹមតែនាមសត្វក៏ប្រព្រឹត្តទៅបានមានទាំងរូបមានទាំងនាមក៏ប្រព្រឹត្តទៅបានអញ្ចឹងដូច្នេះយើងឃើញថាមិនត្រឹមតែញ៉ាំងសភាពឲ្យប្រព្រឹត្តទៅណែនមាំចុះសុខមិនលះបង់នៅអារម្មណ៍ទាំងឡាយនោះទេសូម្បីតែខ្លួននេះឯងក៏ប្រព្រឹត្តទៅអាចជាហេតុឲ្យរូបនាមកើតឡើងនៅក្នុងភពដតីជាអនេកភពទៅខាងមុខទៀតបានអញ្ចឹងដូច្នេះធរទាំងឡាយនេះឯងទៅឲ្យឈ្មោះថាហេតុអញ្ចឹងសូម្បីតែពូ
នៅក្នុងនេះសូម្បីតែពួកកុសលៈហេតុឬក៏យើងហៅថាកុសលៈហេតុនោះក៏ប្រព្រឹត្តទៅយ៉ាងនឹងដូចគ្នាប៉ុន្តែមានហេតុខ្លះប្រព្រឹត្តទៅជាគ្រឿងកាត់ផ្ដាច់ឧទាហរណ៍ដូចជាបញ្ញាដែលបានដល់អមោហៈហេតុដែលជាពួកខាងកុសលៈហេតុនៅក្នុងគណៈខ្លះក៏អាចជាគ្រឿងកាត់ផ្ដាច់កាត់ផ្ដាច់លះបង់នៅពួកអកុសលដតីដតីភពភូមិដតីដតីប្រព្រឹត្តទៅបានអញ្ចឹងយើងឃើញថានៅក្នុងទីនេះលោកលើកឡើងដល់តែហេតុដែលជាគ្រឿងជួយឲ្យរូបនាមកើតព្រមព្រៀងជាមួយនឹងខ្លួននិងចម្រើនឡើងក្នុងអារម្មណ៍អញ្ចឹងដូច្នេះនៅក្នុងពាក្យថាអមោហៈហេតុបានដល់បញ្ញានេះគឺយើងត្រូវបែងចែកជា2អញ្ចឹងខាងពុកអាកលោភៈអមោហៈនិងអតោសៈត្រូវបែងចែកជាអព្យាកតៈនិងកុសលៈអញ្ចឹងត្រឡប់មកនិយាយអំពីធម៌ទាំងឡាយដែលជាហេតុនេះម្ដងទៀតថាធម៌ទាំងឡាយ6ហ្នឹងគឺមិនតែខ្លួននឹងឯងដែលមានសភាពជាហេតុដែលលោកលើកឡើងសំដាយថាត្រឹមតែញ៉ាំងផលធម៌ឲ្យកើតឡើងទេកាលដែលយើងសិក្សានៅក្នុងហេតុតុសង្កហៈនោះក៏បានលើកឡើងថាធម៌ទាំងឡាយ6ប្រការនេះញ៉ាំងទាំងសម្បយុត្តធម៌ដែលកើតរួមនឹងខ្លួនទៀតបាទអញ្ចឹងនៅក្នុងវចនាថៈដែលយើងបានឃើញនេះថាត្រឹមតែធ្វើឲ្យផលធម៌នឹងប្រកាសកើតឡើងដោយអំណាចរបស់ខ្លួនប៉ុន្តែការដែលយើងបានសិក្សាមកហើយនៅក្នុងហេតុសង្កហៈគឺមិនត្រឹមតែញ៉ាំងផលធម៌ឲ្យប្រកាសកើតឡើងដោយការឧបការៈរបស់ខ្លួនទេគឺសម្បយុត្តធម៌ទាំងឡាយដែលកើតព្រមជាមួយនឹងខ្លួននឹងខ្លួនក៏មាននីតិឧបការៈដល់សម្បយុត្តធម៌ទាំងឡាយនោះដែរឧទាហរណ៍យើងមើលនៅក្នុងលោភៈមូលចិត្តឌុងទី1លោភៈមូលចិត្តឌុងទី1មានចេតសិកសម្បយុត្តទាំងអស់ប្រមាណឌុងមាន19ឌុងលោកគ្រូបាទ19ឌុងអញ្ចឹងចេតសិក19ឌុងហ្នឹងគឺធ្វើកិច្ចធ្វើនីតិផ្សេងផ្សេងគ្នាមែនទេចាភាសាក៏ប៉ះផ្ទុកគឺធ្វើនីតិប៉ះផ្ទុកវេទនាក៏ធ្វើនីតិសោយអារម្មណ៍តាមតែនីតិរបស់ខ្លួនប៉ុន្តែការធ្វើនីតិទាំងអស់ហ្នឹងសុទ្ធសឹងតែបានការឧបការៈចាលោភៈទាំងអស់បាទទោះបីជាខ្លួនកើតឡើងធ្វើកិច្ចនីតិផ្សេងផ្សេងក៏ដោយប៉ុន្តែការឧបការៈឲ្យផាសៈហ្នឹងមុតមមក្នុងការប៉ះផ្ទុកហ្នឹងក៏បានទទួលការឧបការៈចាលោភៈដែលកើតឡើងនៅទីនោះដែរពីព្រោះនៅក្នុងនោះលោភៈនេះឯងមានសភាពជាមូលនៅក្នុងចិត្តដូងហ្នឹងណាលោភៈមូលចិត្តទាំង8ដូងហ្នឹងគឺលោភៈចេតសិកហ្នឹងឯងមាននីតិជាមូលមាននីតិជាហេតុហើយនៅក្នុងនោះទៀតមោហៈនៅក្នុងលោភៈមូលចិត្ត8ហ្នឹងមោហៈនោះទៀតសោតក៏មាននីតិជាហេតុមាននីតិជាមូលមាននីតិជាឫសគល់អញ្ចឹងមិនត្រឹមតែញ៉ាំងអកុសលហ្នឹងឲ្យកើតឡើងប៉ុណ្ណោះទេសូម្បីតែតិដ្ឋិឬក៏មានអ្នកសូម្បីតែថៃអ្នកឬក៏មិទ្ធិឬក៏អកុសលចេតសិកបតីតតីទៀតដែលកើតឡើងព្រមគ្នាជាមួយនឹងខ្លួនក្នុងលោភៈមូលចិត្តទាំង8ដុំនោះក៏ចាត់ថាជាសម្បយុត្តធម៌អញ្ចឹងសម្បយុត្តធម៌ទាំងឡាយនោះពេលដែលមានអារម្មណ៍ណាមួយមកប៉ះផ្ទុកនោះដែលព្រមគ្នាធ្វើឲ្យលោភៈមូលចិត្តដុំនឹងកម្មយកក
រវេងបានអំណាចឧបការៈអំពីហេតុទាំងពីរនេះគឺលោភៈហេតុមួយហើយនិងមោហៈហេតុនេះមួយហេតុទាំងពីរនេះជួយឧបការៈដល់សម្ពយុត្តធម៌គឺចិត្តនិងចេតសិកដែលកើតរួមក្នុងពេលហ្នឹងគឺដូចជាភាសៈវេទនាសញ្ញាចេតនាឯកតារហូតមកដល់ថិអ្នកមិទ្ធៈទាំងសង្ខារទាំងអសង្ខារិកដែលនៅក្នុងលោភៈហ្នឹងហើយទាំងអហេរកៈទាំងអនត្តបៈជាដើមនឹងសុទ្ធតែបានការឧបការៈអំពីលោភៈហើយនឹងមោហៈទាំងពីរនេះទាំងអស់អញ្ចឹងលោភៈហើយនឹងមោហៈទាំងពីរនេះនៅក្នុងលោភៈមូលចិត្តគឺមាននីតិជាអកុសលហេតុឧបការៈឲ្យចេតសិកទាំងឡាយដែលធ្វើនីតិផ្សេងផ្សេងគ្នានឹងចុះសុខហើយនឹងវង្វេងក្នុងអារម្មណ៍នឹងតាមសភាពរបស់ខ្លួនបានដែរបាទអញ្ចឹងអាចតើនេះមកចាលោកគ្រូចាចាអញ្ចឹងមកទៀតយើងមើលនៅក្នុងតោសៈមូលចិត្តតោសៈមូលចិត្តពិតមែនថាមានសភាពប្រទុះជាមួយអារម្មណ៍ហើយក៏មានចេតសិកដតីកើតឡើងជាច្រើនដួងព្រមគ្នានៅក្នុងហ្នឹងប៉ុន្តែយើងមើលឃើញថាមិនមែនត្រឹមតែតោសៈនឹងមួយទេមានសភាពប្រទុះនោះតើបីជាធរដតីដែលកើតព្រមដែលហៅថាសម្ពយុត្តធរជាមួយដែលកើតព្រមជាមួយនឹងតោសៈនោះឯងក៏រមែងប្រព្រឹត្តទៅមានការមិនពេញចិត្តនៅក្នុងអារម្មណ៍នឹងដូចគ្នាបាទអញ្ចឹងសូម្បីតែវេទនាចេតសិកពេលដែលបានទទួលការឧបការៈហើយក៏ធ្វើឲ្យមានភាពមិនពេញចិត្តទៅជាប្រទុះជាមួយនឹងអារម្មណ៍នឹងបានដោយអំណាចនៃការឧបការៈចាហេតុហេតុនោះឯងមានសភាពជាអ្នកប្រទុះក្នុងអារម្មណ៍នឹងហើយការប្រទុះនោះទៀតសោតពីព្រោះតែការទទួលឧបការៈចៈមោហៈដែលជាហេតុនៅក្នុងទីនោះផងអញ្ចឹងដូច្នេះយើងឃើញថាមោហៈនេះនៅក្នុងហេតុដែលជាអកុសលហេតុទាំង3ប្រការនេះលោភៈក្តីតោសៈក្តីដែលជាហេតុដោយសភាពរបស់ខ្លួនក៏ពិតមែនក៏ប៉ុន្តែសភាពរបស់ហេតុទាំងពីរនេះសុទ្ធសឹងតែបានទទួលចាក់ការឧបការៈចៈមោហៈទាំងអស់អញ្ចឹងមោហៈនេះនៅក្នុងអកុសលហេតុមោហៈនេះជាប្រធានជាធំបានជាអ្នកមានលទ្ធភាពអាចជួយឧបការៈឲ្យលោភៈឲ្យតោសៈរឹតតែមានកម្លាំងខ្លាំងឡើងថែមទៀតបាទអញ្ចឹងឃើញថានៅក្នុងអកុសលចិត្តទាំង12ហេតុទាំង3ដែលជាអកុសលហេតុនេះមិនត្រឹមតែចូលទៅសម្ពយុត្តត្រឹមតែប៉ុណ្ណឹងទេគឺធ្វើឲ្យសម្ពយុត្តធរនឹងឯងអាចចម្រើនកើតឡើងប្រព្រឹត្តទៅនៅក្នុងអារម្មណ៍បានយ៉ាងមមូនថែមទៀតដូច្នេះទៅបានលោកសម្ដែងសេចក្តីអធិប្បាយនៅក្នុងវចនថារបស់ពាក្យថាហេតុនេះឯងគឺលោកសម្ដែងថាហេណោតេវត្តតេអវត្តតេផលំអេតេហេអ៊ីតេហេតវោថាផលពាក្យថាផលនេះគឺលោកប្រាប់ដោយមុខយៈនៃប៉ុន្តែលោកសម្ដែងថាផលឬសម្ពយុត្តធម៌ទាំងឡាយរមែងប្រព្រឹត្តទៅបាទកើតឡើងប្រព្រឹត្តទៅដោយធម៌ទាំងឡាយដែលជាហេតុនោះប្រហែលដូច្នោះធម៌ទាំងឡាយនោះឯងទៅឈ្មោះថាហេតុពីព្រោះវាជួយឧបការៈទាំងការកើតឡើងពេលដែលកើតឡើងហើយពុធធណាដែលកើតឡើងជាមួយនឹងខ្លួនគឺសម្ពយុត្តធម៌ទាំងនោះឯងក៏ត្រូវបានពុធធដែលជាហេតុនឹងឧបការៈអញ្ចឹងលោភៈតោសៈមោហៈទាំង3នេះដែលលោកឲ្យឈ្មោះថាអកុសលហេតុពីព្រោះតែខ្លួនបានឧបការៈ
ឲ្យអកុសលកើតឡើងមិនត្រឹមតែឧបការៈឲ្យអកុសលកើតឡើងទេគឺធ្វើឲ្យសម្បយុត្តធម៌ទាំងឡាយដែលកើតជាមួយនឹងខ្លួននឹងឯងអាចប្រព្រឹត្តទៅតាំងនៅមុតមមនៅក្នុងអារម្មណ៍បានដែលប្រព្រឹត្តទៅដោយសភាពជាអកុសលអញ្ចឹងដោយហេតុទាំងនេះមានសភាពជាអកុសលជាតិអញ្ចឹងពុធដែលកើតចាកការឧបការៈរបស់អកុសលហេតុនេះឯងក៏បានឈ្មោះថាជាអកុសលជាតិទៅព្រមគ្នាអញ្ចឹងទៅឧបមាដោយជាទឹកមហាសមុទ្រអញ្ចឹងចឹងអាចយល់តាមនៅក្នុងអកុសលហេតុនេះណាបងណាចាលោកគ្រូចាអរគុណចាអរគុណនឹងដូចជារំលឹកឡើងវិញនៅក្នុងហេតុសង្កហៈអញ្ចឹងឯងបានហេតុសង្កហៈក្បោះក្បាយដោយលោកលើកឡើងទាំងការសម្បយុទ្ធទាំងមានសភាពជាហេតុប្រព្រឹត្តទៅព្រមគ្នាផងបាទអញ្ចឹងប៉ណ្ណឹងចាស់នៅក្នុងរឿងហេតុសង្កហៈដែលជាមិសកសង្កហៈដែលយើងលើកយកហេតុ6ប៉ណ្ណឹងឥឡូវយើងយកអកុសលហេតុមកមុនគេបាទអញ្ចឹងថ្ងៃហ្នឹងប៉ណ្ណឹងចាស់អញ្ចឹងសូមអនុមោទនា